កង្ហានេះខ្ញុំបង្ហោះវីដេអូថ្ងៃមុនទទួលបានការចាប់អារម្មណ៍ពីបងបងច្រើនមែនតើបងបង call មកផង chat មកផង comment ផងសួរតម្លៃហ៎បងប៉ុន្តែកង្ហានេះរើសម្ចាស់កង្ហានេះរើសម្ចាស់ដោយសារតែតម្លៃវាថ្លៃបងតម្លៃវាខ្ពស់ខ្ញុំនិយាយត្រង់ត្រង់គឺវាតម្លៃខ្ពស់មែនតម្លៃខ្ញុំបញ្ចុះហើយហ្នឹងណាបងបញ្ចុះ clear stock ហើយហ្នឹងវានៅសល់ក្នុងកៅជាងដដែលពីមុនវា100ជាងហ៎បង តែវាថ្លៃដោយសារតែវាដែកសុទ្ធបងដែកទាំងស្លាបដែកទាំងតួកង្ហាហើយវាទំនើបមានតេលេបជាខ្យល់វាលហើយដល់ចម្ងាយ10ម៉ែត្រមានលេខដល់ទៅ25លេខបងនិយាយទៅបើប្រៀបធៀបមួយកង្ហាផ្សេងផ្សេងកង្ហានេះឲ្យលេខ1ដាច់គេហ្មងបងអញ្ចឹងបានតម្លៃវារៀងថ្លៃគួរសមដែរហើយបានបញ្ជាក់ជូនបងបងដែរកង្ហានេះប្រើទៅតាមតម្រូវការទីកន្លែងរបស់បងបងដែរជាពិសេសនៅក្នុងការដ្ឋានត្រូវការដាក់ឲ្យលហើយមនុស្សច្រើននៅក្នុងកម្មវិធីឬក៏នៅក្នុងទីធ្លាធំណាបងត្រូវការឲ្យវាលហើយខ្លាំងបងប្រើប្រភេទនេះបានប្រើនៅផ្ទះក៏បានដែរបងឲ្យតែបងស្រឡាញ់ប្រភេទរៀងទំនើបដែកទិញមួយប្រើកាន់ឆ្នាំរាប់ឆ្នាំហ្មងខ្ញុំជឿថាកង្ហានេះបងបងដែលធ្លាប់ទិញខ្ញុំពីមុនមកអត់តន់ខូចទេបងប្រើកាន់ឆ្នាំហ្មងអានេះបើវាធ្លាក់ខ្យល់បងថែមតែប្រេងនៅលើម៉ូទ័រវាហើយប្រើទៅទៀតបានទេបងអត់ងាយខូចបងបងដែលធ្លាប់សួរតម្លៃកង្ហានេះហើយបងកុំតន់ខ្លាចទេបងព្រោះកង្ហាមានច្រើនម៉ូតមានច្រើនតម្លៃបងកង្ហាស្លាបដែកតួដែកប្រភេទ solar ក៏មានដែរបងតម្លៃវាល្អຂະຫນាត់14អ៊ីងតម្លៃធូរឯងបងហើយនឹងម៉ូតផ្សេងផ្សេងទៀតអគ្គិសនីយើងធម្មតាហ្នឹងក៏ខ្ញុំមានច្រើនម៉ូតដែរបងតម្លៃម៉ូតខ្លះយើងមានតម្លៃ10ជាងមាន30ជាង40ជាងឬក៏មានតម្លៃ60អីទៅតាមម៉ូតទៅតាមម៉ាករបស់វាហ្នឹងណាបងទៅតាមទំហំដែរអញ្ចឹងបើសិនជាបងបងត្រូវការកង្ហាបង chat មកខ្ញុំបងប្រាប់ខ្ញុំឬក៏បង call មកខ្ញុំសួរខ្ញុំណាបងខ្ញុំផ្ញើរូបភាពនិងតម្លៃបងមើលបានច្រើនម៉ូតច្រើនជម្រើសហ្មងបង។